បងប្អូនអរគ្នាវេលានេះគឺម៉ោង 12:30 នាទីថ្ងៃត្រង់គឺក្តៅមែនតើនៅឯខេត្តស្រះកែវស្រុកអរញ្ញគឺប្រាសាទស្រុកកោះធំតែចិត្តខ្ញុំចង់ពងមកយូរហើយថ្ងៃនេះបានសម្រេចបំណងខ្លួនឯងមួយទៀតហើយពិបាកដែរនឹងឆ្លងដែនមកតែយ៉ាងណាព្យាយាមហើយឥឡូវឈប់សម្រាប់មកផ្លេតប្រាសាទនេះស្អាតធំខ្ញុំនឹងបរិយាយនៅក្នុងវីដេអូនេះជូនបងប្អូនឥឡូវនេះសម្រាប់មកផ្លេតសូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីសង្ហាទេពូហ្គាយជីអា507នៅឯព្រំដែនហើយនេះគឺជាទស្សនភាពនៅឯផ្សារអូ3ជាន់ព្រំដែនខ្មែរថៃគឺស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យដំណើរកំសាន្តថ្ងៃនេះគឺខ្ញុំបាទគឺចូលទៅខាងថៃដើម្បីរុករកស្វែងយល់អំពីប្រាសាទបុរាណរបស់ដូនតាខ្មែរយើងគឺប្រាសាទស្ដុកកោះធំប្រាសាទស្ដុកកោះធំដែលស្ថិតនៅក្នុងខេត្តស្រះកែវក្នុងស្រុកអរញ្ញដែលជាអតីតប្រាសាទរបស់ខ្មែរយើងឥឡូវនេះយើងកំពុងតែធ្វើដំណើរជាមួយនឹងបងសូនដែលគាត់ជាម្ចាស់ស្រុកគាត់នៅឯព្រំដែនអញ្ចឹងហើយយើងអត់បានឆ្លងតាមប៉ោយប៉ែតទេបងប្អូនអត់បានឆ្លងតាមអូជ្រៅទេព្រោះបើសិនជាខ្ញុំទៅតាមអូជ្រៅគឺខ្ញុំត្រូវចំណាយពេលយូរដោយសារពីព្រំដែនខាងអូជ្រៅនឹងមកកាន់ប្រាសាទស្រុកកោះធំគឺយើងធ្វើដំណើរប្រហែលជា40គីឡូដីអញ្ចឹងខ្ញុំត្រូវការហៅមធ្យោបាយហៅឡានហៅខាងថៃនឹងជួលឡានជួលអីវាអស់ពេលអស់លុយច្រើនដូច្នេះខ្ញុំក៏ធ្វើដំណើរតាមអូ3ជាន់ដោយសារបងសូនគាត់បានស្គាល់គេស្គាល់ប៉ូលីសស្គាល់ប៉ូលីសព្រំដែនទាំងសងខាងហើយគាត់ក៏បានយកអា507របស់គាត់ជូនខាងក្រុមការងារខ្ញុំបាទទៅទស្សនាប្រាសាទតាមរយៈវីដេអូមួយនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់បងសូនជាអនេកកប្បការតែម្ដងដែលបងបានចំណាយពេលហើយបានយកអា507របស់បងនោះមកដឹកខ្ញុំចូលទៅខាងដីថៃបងប្អូនទាំងអស់គ្នានេះគឺជាទស្សនភាពនៅព្រំដែនតែនៅខាងដីថៃឃើញថាមានផ្លូវថ្នល់មានអីមានផ្ទះប្រជាជនភាគច្រើនគឺការរស់នៅស្តៀងនឹងជនជាតិស្តៀងនឹងបងប្អូនខ្មែរយើងដែរដោយសារដីមួយនេះគឺជាទឹកដីរបស់ដូនតាខ្មែរយើងគឺស្ថិតនៅក្នុងខេត្តស្រះកែវដែលយើងហៅថាអរញ្ញពីមុនហ្នឹងណាឥឡូវនេះដំណើររបស់យើងហ្នឹងមកដល់នេះគឺម៉ោងប្រហែលជា10:45នាទីហើយក៏មិនចង់ឲ្យខាតពេលទស្សនាប្រាសាទត្រូវចេញមកហូបបាយហេវអីចឹងណាអញ្ចឹងខ្ញុំក៏រកកន្លែងហូបបាយសិនបន្ទាប់ពីហូបបាយហើយឆ្អែតហើយយើងចង់មើលប្រាសាទដល់ម៉ោងប៉ុន្មានក៏បានដែរព្រោះយើងអត់ហេវឥឡូវយើងបានមកដល់កន្លែងលក់កាហ្វេកុំភ្លេចទិញកាហ្វេមួយកែវសិនចំណែកឯអ្នកម្ដាយដែលកំពុងតែឆុងកាហ្វេនេះគាត់អាចនិយាយភាសាខ្មែរបានតិចតួចបានខ្លះដោយសារគាត់រស់នៅព្រំដែនហើយកាហ្វេគាត់មួយកែវនេះ30 បាតស្មើនឹងលុយខ្មែរយើង3000ជាងអញ្ចឹងបងប្អូនហើយចំណែកខ្ញុំនេះចិនក៏និយាយថៃក៏និយាយខ្មែរក៏និយាយឡប់លិនចូលគ្នាមិនដឹងមួយណាទេឥឡូវសូមផឹកកាហ្វេសិនសូមបន្តដំណើរទៅទៀតនេះខោនេះเป็น Coffee Mate 冰咖啡30泰铢哎呦冰块哇哦我自己做，我自己来，我自己来，自己做自己喝30 บาทใช่ไหมขอบคุณครับ谢谢你30泰铢我喝喝看我喝看好喝吗甜甜香香បងប្អូនទាំងអស់គ្នាបន្ទាប់ពីបានកាហ្វេទឹកដោះគោទឹកកកមួយកែវ30 បាតរួចមកឥឡូវសូមអញ្ជើញបងប្អូនចូលមកពិសាអាហារថ្ងៃត្រង់ជាមួយនឹងពូហ្គាយនៅឯអាហារដ្ឋានតូចមួយនៅជ័យដែននៅជិតនឹងប្រាសាទហាងមួយនេះគឺមានឈ្មោះថាគ្រួយីងលែកគ្រួយីងលែកអត់ដឹងថាខ្ញុំនិយាយនឹងត្រូវអត់ទេសំឡេងរបស់ខ្ញុំនឹងបងប្អូនហើយក៏អធិស្ឋានសម្រាប់សំឡេងរបស់ខ្ញុំ2-3ថ្ងៃនេះគឺស្អកមែនតែន
hay sầm rạp video môi ní cứ trong bọn miền mai ở miền ấy cứ dễ chỉ môi nàng iPhone mong rồi dễ tới trong thọt video ở ngày đứng ọt ban đăng thạc trong thờ phở ấy khla nhưng mà chèn chân mà xin bong bồn là đăng thà cái thờ phở mai rồi cái thờ phở ấy kia vô mà voice over ấy nhưng mà chèn trong đăng đăng gì chai lời ní cứ bài ngày tròn mà trà nứng cầm bông tại hộp hai còn mình rồi chiết cua xong đây tại sao này không video ní trong gì chỉ phải xa chân ap để khi cầm bông là thọt nữa á tại sao khi ông thua channel môi tiết dễ chỉ phải xa chân này không channel Sukubusu lì xính xong rồi ôn để riêng phải xa chân ấy còn chồng che chồng đăng pi bảo vật sát cả lại đa lên ấy còn ai cho tầm mơในขนม channel មួយទៀតដែលមានឈ្មោះថា channel Sukubusu លីស៊ីងខុសគ្នាថងថាមួយ Sukubusu មួយដាក់លីស៊ីងជាអក្សរចិនពីក្រោយបងប្អូននេះគឺជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនជនជាតិខ្មែរថៃដែលរស់នៅព្រំដែនឥឡូវនេះ507យើងត្រៀមចេញហើយគឺធ្វើដំណើរទៅកាន់ប្រាសាទស្ដុកកោះធំនេះបងសូនអូយគាត់អញញ៉ាំមែនតែនឥឡូវនេះយើងក៏ធ្វើដំណើរពីកន្លែងហូបបាយមិញហ្នឹងទៅប្រាសាទហ្នឹងចិត្តមែនតែនបងប្អូនដោយសារការដែលយើងមកតាមផ្លូវអូ3ជាន់ហ្នឹងគឺចិត្តព្រោះពីអូ3ជាន់ហ្នឹងមកដល់ប្រាសាទហ្នឹងបើសិនជាចាក់ត្រង់ត្រឹមតែ3គីឡូម៉ែត្រគឺដល់ប្រាសាទហើយពីព្រំដែនខ្មែរតែប៉ុន្តែដោយសារអីអត់មានផ្លូវកស៊ូអញ្ចឹងយើងត្រូវជិះពីអូ3ជាន់ឆ្លងកាត់កន្លែងត្រួតពិនិត្យប៉ាសពតហើយបានយើងមកដល់ប្រាសាទហ្នឹងចូលចិត្ត12គីឡូដែរហ្នឹងណាគួរសមដែរឆ្ងាយហើយអាកាសធាតុក៏ក្តៅទៀតខែនេះគឺខែចែកបងប្អូនហើយខ្ញុំមកនេះគឺមុនចូលឆ្នាំខ្មែរមួយទឹកមុនចូលឆ្នាំខ្មែរមួយទឹកឥឡូវនេះយើងក៏បានមកដល់បរិវេណជុំវិញប្រាសាទដែរបងប្អូនហើយនេះគឺជាកំពែងដែលយើងហៅថាកំពែងឬក៏លបងក៏បានដែរគេបានដាក់ស្លាកសញ្ញាហើយគេបាននិយាយទៅគេរៀបចំបានស្អាតមែនតែនត្រង់ហ្នឹងមិនមែនថាតែសើគេអីបងប្អូនឃើញតែប្រាសាទខ្មែរយើងបានតែគេមែនប៉ុន្តែគេយកមកថែរក្សាថែទាំបានល្អមែនតែនទាំងការចូលទៅអត់អស់លុយសបុតទេបងប្អូនគេអត់យកថ្លៃសបុតទេប៉ុន្តែខាងក្នុងហ្នឹងណាគេរៀបចំនិយាយចឹងថារៀបចំបានល្អហ្មងទាំងកន្លែងឲ្យយើងជក់បារីនៅក្នុងប្រាសាទអត់ឲ្យជក់បារីទេបើចង់ជក់បារីគឺនៅខាងក្រៅចិត្តចំណត់នៅចិត្តបន្ទប់ទឹកហ្នឹងគឺមានមិនអាចជក់នៅបន្ទប់ទឹកទៀតគឺមានកន្លែងជក់បារីបងប្អូនចាំមើលគេមានតែសេដាក់ហើយមុននឹងចូលទៅប្រាសាទហ្នឹងគឺគេមានស្រៈមន្ទីរមួយទៀតនិយាយពីប្រាសាទហ្នឹងតែម្ដងហើយមានចាក់ស្លាយឲ្យយើងមើលជាខ្សែវីដេអូអំពីស្ដេចដែលកសាងប្រាសាទហ្នឹងត្រង់ហ្នឹងភាសាថៃខ្ញុំក៏មិនជាបកកែហ្មងនេះប៉ុន្តែខ្ញុំបានស្ដាប់បានគេនិយាយដែរថាជាប្រាសាទខ្មែរអាណាចក្រខ្មែរពាក្យហ្នឹងខ្ញុំដឹងទេខ្ញុំស្ដាប់ឮទៅសប្បាយចិត្តដែរហើយគេឲ្យថតវីដេអូឲ្យបងប្អូននិយាយមែនគេឲ្យថតឲ្យហេតុតែស្រឡាញ់ហេតុតែចង់ផ្ដិតយករូបភាពមកចែកជូនបងប្អូនទស្សនាអញ្ចឹងឲ្យខ្ញុំលួចថតដំបូងអត់ហ៊ានថតទេតែដោយសារឃើញជនជាតិគាត់ថតដែរខាងក្រៅគាត់ដាក់ឲ្យយើងថាឲ្យថតវីដេអូហើយគាត់ក៏បានដើរមកប្រាប់យើងទៀតថាអត់ឲ្យថតវីដេអូទេយើងក៏មិនហ៊ានថតនេះក្រុមការងាររបស់យើងកំពុងតែគិតថាត្រូវលួចថតយ៉ាងម៉េចបើគេមិនឲ្យថតប៉ុន្តែដល់មើលឃើញជនជាតិគេថតដែររឿងអីយើងថតមិនបានហើយនេះគឺជាសារមន្ទីរចូលទៅដល់ភ្លាមគឺនៅចំកណ្ដាលហ្នឹងគឺមានដាក់តាំងនៃសិលាចារឹកស្ដុកកោះធំតែរូបសិលាចារឹកនេះគឺជា copy ទេអាសិលាចារឹកស៊ីននោះគឺស្ថិតនៅក្នុងសារមន្ទីរឯទីក្រុងបាងកកហើយនេះគឺជារូបភាពអំពីប្រាសាទនៅពេលដែលរកឃើញដោយជនជាតិបារាំងហើយគេក៏បានសរសេរអំពីការបរិច្ឆេទនៃការកសាងប្រាសាទបន្តិចទៀតខ្ញុំនឹងរាយរាប់អំពីការកសាងប្រាសាទនេះគឺជារូបព្រះរាជាខ្មែរយើងដែលព្រះអង្គកំពុងតែដឹកនាំក្នុងការសាងសង់ប្រាសាទស្ដុកកោះធំនេះប្រាសាទមួយនេះត្រូវបានល្បីរន្ទឺដោយសារការរកឃើញនៃសិលាចារឹកមួយផ្ទាំងដែលបានសរសេររាយរាប់ជាភាសាសំស្ក្រឹតហើយនិងភាសាខ្មែរនៅពេលដែលគេរកឃើញគេបានដឹងអំពីប្រវត្តិប្រាសាទហ្នឹងអញ្ចឹង
សិលាចារឹកមកទាំងហ្នឹងគឺល្បីមែនទែនបងប្អូននិយាយឲ្យចំទៅសម្រាប់អ្នកសិក្សាស្រាវជ្រាវពីប្រវត្តិសាស្ត្រខ្មែរភាគច្រើនគាត់បានស្គាល់ឈ្មោះប្រាសាទនេះនិងសិលាចារឹកស្រុកកោះធំនេះបើទោះបីជាគាត់មិនបានមកដល់ទីនេះឬបានមកដល់ក្តីក៏គាត់បានដឹងដែរពលភាពល្បីល្បាញនៃសិលាចារឹកនេះត្រូវបានគេរកឃើញនៅក្នុងប្រាសាទនេះនាចុងសតវត្សទី19គឺសិលាចារឹកស្រុកកោះធំដែលបានចុះលេខ K235 ជាសម្គាល់បងប្អូនទាំងអស់គ្នានេះគឺជាបរិវេណនៅក្នុងប្រាសាទហើយកន្លែងដែលខ្ញុំកំពុងតែឈរថតនេះគឺនៅឯលើខ្នងបារាយណ៍ហើយនេះគឺជាបារាយណ៍ដ៏ធំមួយដែលយើងហៅថាស្រះទឹកឬក៏ភាសាខ្មែរយើងហៅថាបារាយណ៍ទឹកហើយនៅគឺនៅចំពីមុខប្រាសាទតែម្ដងហើយបរិវេណនេះគឺបានដាំដើមឈើយ៉ាងខៀវខ្ចីតែម្ដងនេះខ្ញុំមកខែចែកផងបើសិនជាយើងមកខែវស្សាខែអីរឹតតែស្អាតទៀតដោយសារព្រៃឈើគេដាំបានល្អដើមឈើគេថែរក្សាប្រាសាទគេមើលថែបានល្អហើយគេមាន QR code សម្រាប់ scan និយាយពីប្រាសាទនឹងទៀតដោយសារខ្ញុំអត់មានពេលខ្ញុំមកនឹងនិយាយទៅបញ្ញាប់ដែរដោយសារយើងឆ្លងមកនឹងវាម៉ោង10ជាងហើយមួយទៀតគឺអត់មកតាមព្រំដែនធំអត់មកតាមខាងអូជ្រៅប៉ោយប៉ែតនោះបើសិនជាយើងវាយ passport យើងអាចនៅស្រុកថៃបានប្រហែលថ្ងៃទៀតតែនេះអត់ទេគឺពួកខ្ញុំគ្រាន់តែប្រើអត្តសញ្ញាណប័ណ្ណហើយបានបងសូនគាត់ធានាទៅយកឡានគាត់អា570នឹងដឹកចូលមកអញ្ចឹងហើយពេលវេលារបស់យើងខើចហើយមួយទៀតចេញពីនឹងទៅឬគាត់និយាយថាមានជំរុំខៅអ៊ីដាងធ្លាប់ទៅលើបទចម្រៀងរបស់លោកពូកែវសារ៉ាត់ឈៀងខៅអ៊ីដាងដួងចិត្តខៅអ៊ីដាងដួងចិត្តអ្នកបានផ្ដល់ជីវិតឲ្យយើងរស់សុខខំយើងផុតទុក្ខភ័យរីករាយរស់ក្នុងជំរំដោយគុណមហាឧត្តមអង្គការសហប្រជាជាតិយើងបងប្អូនហើយចូលចិត្តច្រៀងចង់ច្រៀងសំឡេងស្អកអញ្ចឹងច្បាស់ជាមានបងប្អូនខ្លះគាត់គ្រប់ត្រូលទៅបងប្អូនខ្លះគាត់ថាអូយមិនដឹងច្រៀងស្អីទេតែយ៉ាងណាខ្ញុំក៏បានធ្វើទៅតាមចិត្តដែលខ្ញុំចង់ធ្វើខ្ញុំគិតថាការច្រៀងនេះមិនមែនថាព្រោះមិនព្រោះសំខាន់គឺយើងចង់ហើយសម្រាប់បងប្អូនដែលគ្រប់ត្រូលគាត់គ្រប់ត្រូលអ្នកមិនគ្រប់ត្រូលគាត់គាត់នៅតែទៅហើយនេះក្រុមការងារខ្ញុំកំពុងតែរៀបកម្រងថាយើងត្រូវថតអាម៉េចឲ្យបានជួយគ្នាមើលមែនបងប្អូនថងហ្នឹងខ្ញុំសូមបើកព្រំកញ្ចក់និយាយតិចទៅទៀតបានខ្ញុំនិយាយពីប្រវត្តិនៃការកសាងប្រាសាទចង់ប្រាប់បងប្អូនថាការលួចថតហ្នឹងមិនមែនថាខ្ញុំលួចអីទេដោយសារពេលចូលមកគេហាមមិនឲ្យថតតែឲ្យថតរូបមិនឲ្យថតវីដេអូប៉ុន្តែក៏លេខទៅជនជាតិគាត់អ្នកណាក៏ថតដែរខាងនេះក៏ថតខាងនោះក៏ថតហើយគាត់ខ្លាចខ្ញុំខ្លាចគាត់ខ្ញុំឃើញគាត់ថតគាត់តែខ្ញុំមើលទៅគាត់ថតគាត់តម្លាក់កាមេរ៉ាចុះដល់ពេលខ្ញុំថតវិញគាត់មើលមកខ្ញុំមើលទៅមើលមកគេក៏ថតយើងក៏ថតរឿងអីគេថតបានយើងមិនអាចថតបាននឹងហើយពិតមែនតែប្រាសាទនេះនៅលើដីគាត់ប៉ុន្តែប្រាសាទនេះគឺជាប្រាសាទរបស់ដូនតាខ្មែរយើងជាអ្នកកសាងត្រង់នេះខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់បងប្អូនជនជាតិថៃនឹងហើយសម្រាប់ខ្ញុំគឺខ្ញុំនិយាយអ្វីដែលជាការពិតនិយាយអ្វីទៅតាមសិភៅឯកសារសូម្បីតែនៅក្នុងសារមន្ទីរហ្នឹងគេក៏ទៅសេដែលមានអក្សរដូចថា KHMER ខ្មែរ Empire អាណាចក្រខ្មែរអីចឹងដែរបងប្អូនហើយបរិវេណប្រាសាទធំមែនតើបងប្អូនប្រាសាទស្រុកកោះធំនេះបរិវេណធំហើយទៅគេបានកសាងឡើងវិញកំណាយជួសជុលឡើងវិញហើយឥឡូវនេះយើងបានចូលដល់បរិវេណនៃកុបរៈទី1ហើយជុំវិញគឺមានកំពែងហើយមានដើមឈើដុះតឆឹងតឆៃអញ្ចឹងសម្រាប់ប្រាសាទស្រុកកោះធំនេះគឺបច្ចុប្បន្នស្ថិតនៅស្រុកអារ៉ាញ់ខេត្តស្រះកែវប្រទេសថៃដែលមានចម្ងាយប្រហែល 2-3 គីឡូម៉ែត្រពីព្រំដែននេះបើសិនជាយើងចាក់ត្រង់ពីព្រំដែនត្រង់មកប្រាសាទត្រឹមតែ 3 គីឡូម៉ែត្រដល់ហើយប៉ុន្តែដោយសារអីដោយសារអត់មានផ្លូវថ្នល់អត់មានផ្លូវកស៊ូអញ្ចឹងគេធ្វើផ្លូវចូលមកទៅតាមព្រំដែនខាងអូ3ជាន់ហ្នឹងមកដល់ទីនេះវាចូលចង់12 គីឡូដែរបងប្អូនគឺស្ថិតនៅព្រំដែនខ្មែរថៃជាប់នឹងខេត្តបន្ទាយមានជ័យនៃប្រជាជាតិចក្រកម្ពុជាយើងតែម្ដងហើយការថតរបស់ខ្ញុំនេះមិនបានល្អទេបងអើយប្រើទូបងប្អូនហើយប្រើទូរស័ព្ទដៃ iPhone នេះថតទាំងភ័យថតទាំងអីអញ្ចឹងណានេះគឺជាប្រាសាទកណ្ដាល
ចំណែកឯនៅចំកណ្ដាលប្រាសាទធំនេះគឺមានតម្កល់លឹងព្រះសិវៈមួយយ៉ាងធំនៅចំកណ្ដាលតែម្ដងបន្តិចទៀតខ្ញុំនឹងឡើងទៅដល់ខាងលើថតផ្តិតជូនបងប្អូនទស្សនាឥឡូវនេះខ្ញុំសូមបង្វែរកាមេរ៉ាមួយជុំសិនបងប្អូនក្រៅពីកាមេរ៉ាខ្ញុំគឺនៅជញ្ជាំងប្រាសាទនៅជុំវិញប្រាសាទហ្នឹងគឺមានបំពាក់នៅកាមេរ៉ាសុវត្ថិភាពដើម្បីថតយកសកម្មភាពភ្ញៀវដែលចូលមកហ្នឹងគេលោកភ្ញៀវខ្លះហ្នឹងគាត់ប៉ះពាល់ប្រាសាទធ្វើឲ្យខូចខាតឬក៏ធ្វើអ្វីមិនគប្បីអញ្ចឹងប្រទេសនេះគឺគេថែរក្សាបានល្អមែនទែនហើយក៏មាន QR code ដើម្បី scan មើលប្រវត្តិប៉ុន្តែខ្ញុំអត់មានពេលបាន scan QR code មើលទេព្រោះខ្ញុំអត់ជឿទេព្រោះប្រវត្តិគាត់ទៅសេជាភាសាគាត់ខ្ញុំមើលប្រវត្តិសេជាភាសាខ្មែរយើងវិញដែលបានចារនៅក្នុងសៀវភៅប្រវត្តិសាស្ត្រនិយាយអំពីប្រាសាទស្រុកកោះធំឥឡូវនេះពូកែកំពុងតែដើរឡើងទៅលើប្រាសាទបណ្ដើហើយបន្តិចទៀតបងប្អូននឹងឃើញលឹងព្រះសិវៈមួយយ៉ាងធំហើយនិយាយទៅប្រាសាទនេះត្រូវបានជួសជុលកែលម្អឡើងវិញហើយក៏មានរូបចម្លាក់ជាច្រើនបានយកទៅដាក់តាំងនៅសារមន្ទីរឯបាងកកហើយក៏បានដាក់តាំងសារមន្ទីរខាងក្រៅបងប្អូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីមេត្រីនេះគឺជាលឹងព្រះសិវៈមួយយ៉ាងធំដែលដាក់តម្កល់នៅចំកណ្ដាលប្រាសាទដើម្បីជាទីសក្ការៈพากันไปหดหลงหมดด้วยเท่านี้ก็มีนะแต่คนเยอะนะจ้าបងប្អូនមើលកន្លែងនេះមើលស្នាមប្រេះប៉ុន្តែនៅតែថិតថេរគង់វង្សដល់សប្តាហ៍ថ្ងៃលើកាមេរ៉ាចាប់ឲ្យចំត្រង់នេះឡើងទៅលើអូដល់លើមកភាពល្បីល្បាញរបស់ប្រាសាទនេះដោយសារការរកឃើញនៃសាលាចារឹកមួយផ្ទាំងដែលបានចុះលេខ235សិលាចារឹកនេះបានចារជាភាសាសំស្ក្រឹតនិងភាសាខ្មែរសិលាចារឹកនេះបានបញ្ជាក់អំពីការបរិច្ឆេទមួយយ៉ាងច្បាស់លាស់គឺនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ1053នៃគ្រិស្តសករាជសិលាចារឹកនេះបានបរិយាយអំពីរាជកិច្ចស្ដេចទាំង12ជំនាន់ដែលបានដឹកនាំប្រទេសក្នុងរយៈពេលជាង2សតវត្សរ៍កន្លះសិលាចារឹកបានរៀបរាប់ឡើងវិញអំពីគ្រួសារព្រាហ្មណ៍អំពីរាជកិច្ចអំពីរាជមុនអំពីការប្រតិបត្តិសឹកសង្គ្រាមហើយនិងគុណធម៌សិលាចារឹកបានបរិយាយអំពីព្រះបាទឧទ័យវរ្ម័នទី2ដែលជារាជាអ្នកបង្កើតអាណាចក្រខ្មែរនៅក្នុងទសវត្សរ៍ឆ្នាំ800នៃគ្រិស្តសករាជហើយក៏បានបរិយាយអំពីការការពារកុំឲ្យជ្វាត្រឡប់មកវាយកម្ពុជាវិញផងដែរហើយបើយោងតាមសំណៅឯកសារស្រង់ចេញពីគេហទំព័រកំណត់ត្រាប្រវត្តិសាស្ត្រខ្មែរបានឲ្យដឹងបន្ថែមទៀតថាប្រាសាទស្រុកកោះធំមិនមែនជាព្រះរាជាជាអ្នកកសាងទេប៉ុន្តែអ្នកកសាងគឺជាគ្រួសារមន្ត្រីម្នាក់ដែលបានអះអាងថាគេជាកូនចៅចំនួនក្រោយរបស់ព្រាហ្មណ៍គឺជាកូនចៅរបស់ព្រាហ្មណ៍ដ៏ល្បីល្បាញម្នាក់កាលពី250ឆ្នាំមុនធ្លាប់ធ្វើពិធីទេវរាជថ្វាយដល់ព្រះបាទជ័យវរ្ម័នទី2នៅឆ្នាំ802នៃគ្រិស្តសករាជនៅលើភ្នំមហិន្ទ្របរិពត្តបច្ចុប្បន្នគឺភ្នំគូលែនប្រាសាទនេះបានសង់អំពីថ្មភក់ហើយនិងថ្មបាយក្រៀមកសាងឡើងនៅពាក់កណ្ដាលសតវត្សទី11ពោលគឺនៅឆ្នាំ1052នៃគ្រិស្តសករាជសម្រាប់ឧទ្ទិសដល់ព្រះឥសូរដែលស្ថិតនៅក្នុងរាជព្រះបាទឧទ័យទិត្យវរ្ម័នទី2ឆ្នាំ1050ដល់ឆ្នាំ1066ដោយសារឈ្មោះដ៏ល្បីនៃសិលាចារឹកនេះត្រូវបានរកឃើញនៅក្នុងប្រាសាទនាចុងសតវត្សទី19គឺសិលាចារឹកស្រុកកោះធំលេខ K235 បច្ចុប្បន្នត្រូវបានដាក់តម្កល់ដាក់តាំងនៅក្នុងសារមន្ទីរជាតិក្រុងបាងកកប្រទេសថៃសិលាចារឹកមួយទាំងនេះអាចចាត់ទុកថាជាសិលាចារឹកដែលវែងជាងគេដែលអាចផ្ដល់ទិន្នន័យជាច្រើនជាងគេដល់ប្រវត្តិវិទូបុរាណវិទូនិងជាសិលាចារឹកក្នុងការសិក្សាវិភាគនិងចងក្រងប្រវត្តិសាស្ត្ររបស់ខ្មែរនៅសម័យមហានគរដែលមានដល់ទៅ340បន្ទាត់ចារនៅក្នុងឆ្នាំ1052នៃគ្រិស្តសករាជជាពីរភាសាគឺភាសាសំស្ក្រឹតនិងភាសាខ្មែរដែលបានរៀបរាប់អំពីព្រះនាមរបស់ព្រះមហាក្សត្រខ្មែរដែលបានសោយរាជ្យជាបន្តបន្ទាប់អស់រយៈកាលជាង250ឆ្នាំពោលគឺចាប់ពីព្រះបាទជ័យវរ្ម័នទី2នៅសតវត្សទី9រហូតដល់រាជព្រះបាទឧទ័យទិត្យវរ្ម័នទី2នៅពាក់កណ្ដាលសតវត្សទី11
ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីការអធិប្បាយរបស់ខ្ញុំនេះបើសិនជាមានតខុសត្រង់ណាក៏សូមខន្តីអភ័យទោសខ្ញុំបាទសុគបុសុរីករាយនឹងទទួលនៅពាក្យ comment ល្អៗដើម្បីកែតម្រូវអរគុណសម្រាប់ការទស្សនាសូមបងប្អូនបន្តការទស្សនារហូតទៅដល់ចុងបញ្ចប់នៃវីដេអូមួយនេះហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែគ្រប់គ្រងសេវាកម្មធួរបស់សុគបុសុអរគុណសម្រាប់ពុកម៉ែបងប្អូនតែងតែទស្សនាវីដេអូរបស់ខ្ញុំបាទនេះគឺជាបរិវេណខាងក្រៅនៃប្រាសាទដែលខ្ញុំបានឈរពីលើប្រាសាទហើយឈរលើខឿនប្រាសាទថតមកឃើញស្រះទឹកហើយនឹងកំពែងនិយាយទៅប្រាសាទនេះធំមែនទែនបងប្អូនខាងក្រៅមានគូទឹកជុំវិញមានគូទឹកហើយនៅខាងមុខប្រាសាទភាគខាងលិចនោះគឺមានបារាយមួយយ៉ាងធំសម្រាប់ធ្វើពិធីដូចជាពិធីស្រង់ទឹកពិធីអុំទូកបណ្ដែតប្រទីបសំពះប្រខែអីគឺមានតាំងពីសម័យមហានគរមកម្លេះបងប្អូនឥឡូវនេះខ្ញុំសូមបង្វែរកាមេរ៉ាមួយជុំជូនបងប្អូនទស្សនាហើយក៏ធ្វើដំណើរបន្តចេញទៅខាងក្រៅដើម្បីទៅរុករកជំរុំខៅដាំងអូហូយមកដល់ខាងក្រៅម៉ូតូបែកកង់ទៀតបងប្អូនអា570ខ្ញុំបែកកង់ហើយព្រោះអីវាក្តៅពេកណាមួយយើងជីកដល់ទៅ5នាក់បងប្អូនបងសូនផងក្រុមការងារខ្ញុំ5នាក់ទៀតឥឡូវវាបែកកង់តែដើម្បីជាភាពជាការអរគុណដល់បងសូនខ្ញុំក៏បានដូរសម្បកកង់ថ្មីមួយឲ្យគាត់ហើយក៏បណ្ដើរជាមួយគាត់អូយបងប្អូនអូយក្តៅណាស់ម៉ោង1ថ្ងៃត្រង់បណ្ដើរម៉ូតូតាមពិតខ្ញុំឲ្យបងប្អូនខ្ញុំបណ្ដើរមួយគាត់ក៏បានដែរប៉ុន្តែអូយបងសូនខំជូនខ្ញុំមកហើយខ្ញុំនឹងអង្គុយចាំប៉ះកង់មិនកើតអង្គុយចាំឲ្យបងបណ្ដើរមិនកើតអញ្ចឹងមានតែជាមួយគាត់ហ្នឹងបណ្ដើរនិយាយបណ្ដើរហ្នឹងអាមុំមកដល់កន្លែងប៉ះកង់ឥឡូវប៉ះកង់ហើយដាក់កូកាកូឡាមួយកែវសិនផ្អែមអីក៏ផ្អែមទៅបងប្អូនហើយកុំភ្លេចណាទស្សនាវីដេអូទី2របស់ខ្ញុំនៅក្នុង Channel YouTube Sukubusu Leasing ដែលទៅថតផ្ដិតយកជំរុំខៅវិដាងដែលជាជំរុំមួយជំរុំភៀសខ្លួនដ៏ធំមួយនៅឯព្រំដែនខ្មែរថៃគឺជំរុំខៅវិដាងស្ថិតនៅក្នុងសប្តាហ៍គឺស្ថិតនៅក្នុងខេត្តស្រះកែវគឺនៅក្នុងស្រុកអរញ្ញហូហូយបុកតកឲ្យវាលាយទៅវាឆ្ងាញ់បងប្អូនអើយកូកាមកកំប៉ុងនេះគឺឆ្ងាញ់មែនតែនឥឡូវនេះយើងចាក់ចេញពីប្រាសាទហើយក៏ទៅទស្សនាជំរុំខៅដាងប៉ុន្តែខ្ញុំអត់បានធ្វើវីដេអូជំរុំខៅដាងនៅក្នុងវីដេអូមួយនេះទេព្រោះវាវែងពេកអញ្ចឹងសូមបងប្អូនចូលទៅទស្សនាវីដេអូខៅដាងនៅឯ Channel YouTube Sukubusu ឬក៏ Sukubusu Leasing ឥឡូវ570យើងកំពុងតែបោះពួយហើយនិយាយទៅភ័យហ្មងដោយសារអីគេប្រកាន់ឆ្វេងហើយបងសូនគាត់នៅស្រុកខ្មែរទេប្រកាន់ស្ដាំដែរដល់មកជីស្រុកថៃវ៉ាអឺម្ដងហើយនេះគឺជាខ្លោងទ្វារវត្តដែលមានរចនាបថខ្មែរមួយនៅសល់ដល់សពថ្ងៃគាត់បានប្រាប់ខ្ញុំថាមកខាងអរញ្ញហ្នឹងសល់តែខ្លោងទ្វារវត្តមុនហ្នឹងមួយឯដែលមានរចនាបថខ្មែរក្រៅពីហ្នឹងគឺជារចនាបថរបស់គេអស់ហើយបងប្អូនអូខេបងប្អូនទាំងអស់គ្នាវីដេអូមួយនេះក៏ដល់ទីបញ្ចប់ហើយឥឡូវយើងកំពុងតែចាក់សាំងជូនបងសូនឲ្យពេញម៉ូតូរបស់គាត់ហើយក៏ឆ្លងដែនមកខាងស្រុកយើងវិញខ្ញុំបានក៏សូមជម្រាបលាគ្រាន់តែឆ្លងផុតដីថៃមកដល់ដីខ្មែរភ្លាមកូនពៅគាត់ចាំទទួលតែម្ដងថ្ងៃហ្នឹងវាទៀតដល់លេងក្រោយកូនតាំងនេះមកលឿនលឿននឹកបោនឹកអើយ